ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងកីឡាករប្រភេទកីឡា Kickboxing របស់កម្ពុជាកីឡាករឈឿនល្វីបានបង្ហាញអារម្មណ៍សោមគំឡឹងចិត្តពីអ្នកគាំទ្របន្ទាប់ពីរកគេត្រូវឡើងប្រកួតដណ្ដើមមេដាយមាស SEA Games លើកទី31នៅប្រទេសវៀតណាមស្អែកនេះ។កីឡាករឈឿនល្វីបានក្លាយជាបេក្ខភាពទី4នៃក្រុមអត្តពលិកកីឡា Kickboxing កម្ពុជាដែលបានឡើងទៅប្រកួតវគ្គផ្តាច់ព្រ័ត្រនៃព្រឹត្តិការណ៍កីឡា SEA Games លើកទី31បន្ទាប់ពីទម្លាក់កីឡាករហ្វីលីពីនប៊ុនអារីយូ តម្ងន់71គីឡូក្រាមកាលពីយប់មិញក្រុមពីតัวបានជាជំនះនៅវគ្គប្រកួតកណ្ដាលប្រដ َيْ ព្រាត់កីឡាករឈិនវៃបានសម្ដែងការគ្រប់គ្រងនិងកម្លាំងចិត្តបន្តបន្ថែមទៀតពីអ្នកគាំទ្រដើម្បីជាកម្លាំងចិត្តត្រៀមប្រកួតដណ្ដើមមេដាយមាសនៅថ្ងៃស្អែកនេះអ្នកលេងតម្ងន់ធ្ងន់កម្ពុជារូបនេះបានសម្ដែងការសម្បជិតជាខ្លាំងក្រោយដណ្ដើមបានជាជំនះផ្ទួនៗរហូតឈានដល់ការប្រកួតវគ្គផ្តាច់ព្រ័ត្រដែលជាក្តីសោមនស្សរបស់ខ្លួនសម្រាប់ការបង្រៀនខ្លួន លើកដំបូងក្នុងព្រឹត្តិការស៊ីហ្គេមហើយកីឡាករឈិនល្វីបានប�លញ្ញានិងតាំងចិត្តខ្ពស់ក្នុងការប្រកួតវែកប្រាច់ព្រាត់នេះថ្ងៃទី13ខែឧសភាស្អែកនេះដោយខ្លួនត្រូវជួបកីឡាករថៃឆាភលីថងឆៃនឹងខំប្រឹងឲអស់ពីសមត្ថភាពដើម្បីដណ្ដើមមេដាយមាសជោគជ័យមុនឈានដល់ការប្រកួតវែកដ៏សំខាន់ខាងលើកីឡាករឈិនល្វីបានបន្ថែមថាខ្លួនបានយល់កាន់តែច្បាស់អំពីច្បាប់ច្បាប់ការប្រកួតគីកបុកស៊ីង បានសាងទំនុកចិត្តកាន់តែខ្ពស់ក្នុងការប្រកួតនីមួយនីមួយជាស្ដែងនៅក្នុងការប្រកួតវគ្គប្រដាល់ប្រိုက်ព្រាត់ជាមួយកីឡាករហ្វីលីពីនរុគេបានអះអាងថាបានចំណាយកម្លាំងប្រមាណ80%ប៉ុណ្ណោះដើម្បីទម្លាក់គូប្រកួតយ៉ាងណាមិញឈីល្វីបានថានឹងមិន tweis ប្រហែលហើយពិសេសវគ្គប្រដាល់ព្រាត់នេះសមជិះថាកីឡាករ kickboxing កម្ពុជាបួនរូបបានបានឡើងដល់វគ្គប្រដាល់ព្រាត់និងកំពុងកាន់មេដាយសម្ម្រិតក្នុងដៃបណ្ដោះអាសន្នផងនោះរមមានកីឡាករទួយរ៉ Chanc លន់បញ្ញា កាន់មិញហុងនិងក ලා ករឈៀងល្វី i ឲ្យអ្នកទាំង4នឹងត្រូវប្រកួតវគ្គប្រដាល់ព្រាត់នៅថ្ងៃទី13ខែស្អែកនេះជាមួយគ្នាក្នុងកីឡាឋានមឹកណាញ់ជីមណាស៊ីមនៃខេត្តមឹកណាញ់ចំណាយឯក ලා ករសានរ៉ាគីមវិញក៏ទទួលបានមេដាយសម្រិទ្ធមួយគ្រឿងផងដែរបន្ទាប់ពីប្រកួតចាញ់ក ලා ករថៃនៅវគ្គពាក់កណ្ដាលប្រដាល់ព្រាត់